តើអ្នកធ្លាប់ជួយនរណាម្នាក់អស់ពីចិត្តដែរឬទេ ជួយពេលគេលំបាកជួយពេលគេគ្មានអ្នកណា ជួយទាំងពេលខ្លួនឯងក៏កំពុងមានបញ្ហាប៉ុន្តែចុងក្រោយ មនុស្សដែលអ្នកជួយនោះបែរជាធ្វើឲ្យអ្នកឈឺចាប់ជាងគេ បើអ្នកធ្លាប់ជួបរឿងបែបនេះវីដេអូនេះនឹងធ្វើឲ្យអ្នកយល់ថា ការជួយមនុស្សគឺជារឿងល្អប៉ុន្តែការជួយមនុស្សខុសគឺអាចបំផ្លាញជីវិតរបស់អ្នក ភាពល្អមិនមែនមានន័យថាត្រូវជួយគ្រប់គ្នាទេ មនុស្សល្អភាគច្រើនមានចិត្តទន់ពួកគេពិបាកនិយាយពាក្យថាទេ ពេលឃើញអ្នកណាលំបាកពួកគេចង់ជួយភ្លាម តែជីវិតបានបង្រៀនថាមិនមែនមនុស្សគ្រប់គ្នាសមនឹងទទួលបានការជួយរបស់អ្នកទេ មនុស្សខ្លះអ្នកជួយម្ដងគេដឹងគុណអ្នកជួយពីរដងគេគោរពអ្នកប៉ុន្តែមនុស្សខ្លះអ្នកជួយ10ដងគេគិតថានោះជាកាតព្វកិច្ចរបស់អ្នក ហើយថ្ងៃណាអ្នកឈប់ជួយ អ្នកនឹងក្លាយជាមនុស្សអាក្រក់ក្នុងភ្នែកគេ មនុស្សខ្លះមិនចង់ឲ្យជីវិតល្អឡើងទេ មនុស្សជាច្រើនគិតថា អ្នកក្រត្រូវការជំនួយប៉ុន្តែការពិតមនុស្សខ្លះមិនត្រូវការជំនួយទេ គេត្រូវការអ្នកមកទទួលខុសត្រូវជំនួសគេ មានភាពខុសគ្នារវាងមនុស្សកំពុងជួបបញ្ហា និងមនុស្សដែលបង្កើតបញ្ហាដោយខ្លួនឯងជារៀងរាល់ថ្ងៃបើអ្នកបន្តជួយមនុស្សប្រភេទទី2អ្នកកំពុងធ្វើឲ្យបញ្ហារបស់គេធំឡើង រឿងពិតមួយ មានបុរសម្នាក់គាត់តែងតែខ្ចីលុយមិត្តភ័ក្តិដំបូងគាត់និយាយថាខ្ញុំជួបបញ្ហាបណ្ដោះអាសន្នមិត្តជួយ ខែក្រោយគាត់ខ្ចីទៀតឆ្នាំក្រោយនៅតែខ្ចីមិត្តទាំងអស់អស់លុយប៉ុន្តែគាត់នៅតែទិញទូរស័ព្ទថ្មី នៅតែដើរលេង នៅតែមិនរកការងារធ្វើតើបញ្ហារបស់គាត់គឺក្រមែនទេអត់ទេ បញ្ហារបស់គាត់គឺមិនចង់ទទួលខុសត្រូវលើជីវិតខ្លួនឯងកុំជួយមនុស្សដែលមិនចង់ជួយខ្លួនឯងមានសុភាសិតមួយនិយាយថា អ្នកមិនអាចជួយមនុស្សដែលមិនព្រមឈរដោយខ្លួនឯងបានទេ បើគេដួលអ្នកលើកគេឡើង ថ្ងៃក្រោយគេដួលទៀតអ្នកលើកទៀតបើគេមិនដែលរៀនដើរអ្នកនឹងត្រូវលើកគេអស់មួយជីវិត ការជួយដែលល្អបំផុតមិនមែនជួយគេរហូតទេ គឺបង្រៀនគេឲ្យអាចរស់ដោយខ្លួនឯងមនុស្សដែលប្រើភាពល្អរបស់អ្នក មនុស្សប្រភេទនេះមានលក្ខណៈដូចជា ចូលមករកអ្នក តែពេលមានបញ្ហា មិនដែលសួរថាអ្នកសុខសប្បាយទេ ចង់បានតែមិនដែលឲ្យ ប្រើអារម្មណ៍មេត្តារបស់អ្នក បើអ្នកបដិសេធម្ដង គេធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងខុសនេះហៅថា ការកេងចំណេញពីមនុស្សល្អការជួយខុសអាចបំផ្លាញអ្នកមនុស្សជាច្រើន បាត់លុយបាត់ពេលវេលា បាត់ឱកាស បាត់សុខភាពផ្លូវចិត្តដោយសារជួយមនុស្សខុសអ្នកខ្លះខ្ចីលុយធនាគារដើម្បីយកទៅជួយអ្នកដទៃចុងក្រោយ អ្នកដែលខ្ចីលុយមិនសង អ្នកដែលសងគឺអ្នករៀននិយាយពាក្យថាទេពាក្យថាទេ មិនមែនមានន័យថាអ្នកអាក្រក់ទេ វាមានន័យថាអ្នកកំពុងការពារជីវិតខ្លួនឯងអ្នកមិនអាចជួយអ្នកដទៃបានទេ បើខ្លួនអ្នកកំពុងលង់ទឹកដូច្នេះជួយខ្លួនឯងឲ្យរឹងមាំសិន ជួយអ្នកណាខ្លះជួយមនុស្សដឹងគុណខិតខំទទួលខុសត្រូវរៀនពីកំហុសចង់ផ្លាស់ប្ដូរជីវិត ការជួយមនុស្សប្រភេទនេះជាការវិនិយោគមិនមែនជាការខាតបង់ឧទាហរណ៍ជីវិតស្រមៃថាមានសិស្សពីរនាក់អ្នកទី1រៀនយប់រៀនថ្ងៃគ្រាន់តែខ្វះសៀវភៅអ្នកទិញសៀវភៅឲ្យគាត់ប្រើវាដើម្បីរៀនចុងក្រោយគាត់ជោគជ័យអ្នកទី2មិនរៀនលេងហ្គេមរាល់ថ្ងៃអ្នកទិញសៀវភៅឲ្យដូចគ្នាគាត់យកទៅទុកចោលបញ្ហាមិនមែនសៀវភៅទេ បញ្ហាគឺផ្នត់គំនិត សារសំខាន់ភាពល្អមិនមែនជាការលះបង់គ្រប់យ៉ាងដើម្បីអ្នកដទៃទេ ភាពល្អពិតប្រាកដគឺដឹងថាតើគួរជួយអ្នកណា ពេលណាគួរជួយ និងពេលណាគួរដើរចេញកុំខ្លាចបាត់បង់មនុស្សដែលប្រើអ្នកចូរខ្លាចបាត់បង់ខ្លួនឯងដោយសារជួយមនុស្សខុសសូមចងចាំថាកុំជួយមនុស្សដែលប្រើភាពល្អរបស់អ្នកជាឧបករណ៍ជួយមនុស្សដែលប្រើឱកាសរបស់អ្នកដើម្បីកសាងជីវិតរបស់ពួកគេឲ្យប្រសើរឡើង កុំអាណិតគេពេកត្រូវអាណិតខ្លួនឯងផងតើអ្នកធ្លាប់អាណិតមនុស្សម្នាក់រហូតដល់ភ្លេចអាណិតខ្លួនឯងដែរឬទេ អ្នកជួយគេ អ្នកលះបង់ដើម្បីគេ អ្នកទ្រាំគ្រប់យ៉ាង ដើម្បីឲ្យគេបានសប្បាយប៉ុន្តែចុងក្រោយអ្នកដែលហត់នឿយអ្នកដែលឈឺចាប់និងអ្នកដែលបាត់បង់គឺជាអ្នកខ្លួនឯងមនុស្សជាច្រើនចំណាយពេលអាណិតអ្នកដទៃប៉ុន្តែមិនដែលសួរខ្លួនឯងសូម្បីតែម្ដងថាតើខ្ញុំសុខទេ ថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកថាកុំអាណិតគេពេករហូតដល់ភ្លេចអាណិតខ្លួនឯងមនុស្សដែលមានចិត្តល្អ ភាគច្រើនជាអ្នកដែលរងរបួសច្រើនជាងគេ មនុស្សដែលមានចិត្តល្អមិនចង់ឃើញអ្នកណាយំ ពេលឃើញអ្នកណាពិបាកគេប្រញាប់ទៅជួយ ពេលអ្នកណាខ្វះគេឲ្យ ពេលអ្នកណាមានបញ្ហា គេចំណាយពេលស្ដាប់ តែមានសំណួរមួយ ពេលអ្នកជួបបញ្ហាតើមានអ្នកណាធ្វើដូចអ្នកដែរឬទេ ជីវិតបង្រៀនយើងថាមិនមែនមនុស្សគ្រប់គ្នានឹងស្រឡាញ់អ្នកដូចដែលអ្នកស្រឡាញ់ពួកគេទេ ការអាណិតខុសកន្លែង អាចបំផ្លាញជីវិតអ្នក ការមានចិត្តមេត្តា គឺជាគុណធម៌ដ៏ល្អប៉ុន្តែបើអ្នកអាណិតគេដោយគ្មានព្រំដែនអ្នកអាចក្លាយជាមនុស្សដែលគេពឹងផ្អែករហូតមិនគិតពីការទទួលខុសត្រូវរបស់ខ្លួន មានមនុស្សខ្លះតែងតែនិយាយថាខ្ញុំគ្មានលុយខ្ញុំគ្មានអ្នកជួយ ជីវិតខ្ញុំអាក្រក់ណាស់អ្នកក៏អាណិតហើយជួយម្ដងហើយម្ដងទៀតប៉ុន្តែឆ្នាំក្រោយគេនៅដដែល មិនមែនព្រោះគ្មានឱកាសទេ តែព្រោះគេមិនចង់ផ្លាស់ប្ដូរអ្នកក៏ជាមនុស្សម្នាក់ដែលសមនឹងទទួលបានក្តីមេត្តា អ្នកខំធ្វើការរាល់ថ្ងៃ អ្នកហត់អ្នកតានតឹង អ្នកមានបញ្ហាផ្ទាល់ខ្លួនប៉ុន្តែអ្នកតែងលាក់វាទុកដើម្បីទៅដោះស្រាយបញ្ហារបស់អ្នកដទៃសូមសួរខ្លួនឯងម្ដងតើអ្នកណាជាអ្នកថែរក្សាបេះដូងរបស់អ្នកបើអ្នកមិនថែខ្លួនឯងទេក៏គ្មានអ្នកណាអាចធ្វើជំនួសអ្នកបានដែរឧទាហរណ៍មួយ មាននារីម្នាក់ធ្វើការប្រាក់ខែមិនច្រើន រាល់ខែនាងខ្ចីលុយដើម្បីជួយមិត្តភ័ក្តិនាងគិតថា មិត្តកំពុងលំបាកខ្ញុំមិនអាចមើលរំលងបានទេប៉ុន្តែពេលនាងខ្លួនឯងត្រូវការលុយព្យាបាលឪពុក មិត្តដែលនាងធ្លាប់ជួយបែរជាបាត់ខ្លួន ថ្ងៃនោះទើបនាងដឹងថា ការអាណិតគេមិនគួរធ្វើឲ្យខ្លួនឯងធ្លាក់ក្នុងទុក្ខទេ អាណិតខ្លួនឯងមិនមែនជាភាពអាត្មានិយម មនុស្សខ្លះគិតថាការគិតពីខ្លួនឯងគឺជាមនុស្សអាក្រក់ ការពិតមិនមែនបែបនោះទេ ការអាណិតខ្លួនឯងមានន័យថាឲ្យតម្លៃសុខភាពរបស់ខ្លួន ថែរក្សាចិត្តរបស់ខ្លួន មិនឲ្យអ្នកដទៃកេងប្រវ័ញ្ចដឹងពេលណាត្រូវជួយ និងពេលណាត្រូវបដិសេធនេះមិនមែនជាភាពអាត្មានិយមទេ នេះគឺជាការគោរពខ្លួនឯងរៀននិយាយថាទេ ពាក្យថាទេមិនមែនជាពាក្យអាក្រក់ទេ អ្នកអាចនិយាយថាសុំទោសខ្ញុំមិនអាចជួយបានទេ ខ្ញុំក៏មានការលំបាកដែរខ្ញុំត្រូវមើលថែខ្លួនឯងសិន អ្នកមិនចាំបាច់មានអារម្មណ៍ខុសព្រោះការការពារខ្លួនឯងមិនមែនជាកំហុសឡើយ ជួយអ្នកដទៃដោយមិនបាត់បង់ខ្លួនឯងការជួយដ៏ល្អមិនមែនជាការលះបង់គ្រប់យ៉ាង វាគឺជាការជួយក្នុងកម្រិតដែលអ្នកអាចធ្វើបាន ដោយមិនធ្វើឲ្យជីវិតនិងអនាគតរបស់អ្នករងផលប៉ះពាល់ចូលចាំថាអ្នកមិនអាចចែកទឹកឲ្យអ្នកដទៃបានទេ បើពែងរបស់អ្នកទទេដូច្នេះត្រូវបំពេញពែងរបស់អ្នកជាមុនសិន សារចុងក្រោយ ចិត្តល្អគឺជារឿងល្អមេត្តាគឺជាគុណធម៌ប៉ុន្តែកុំអនុញ្ញាតឲ្យភាពល្អរបស់អ្នកក្លាយជាមូលហេតុដែលធ្វើឲ្យអ្នកឈឺចាប់កុំអាណិតគេរហូតដល់ភ្លេចអាណិតខ្លួនឯងចូលចងចាំថាអ្នកក៏ជាមនុស្សម្នាក់ដែលសមនឹងទទួលបានសេចក្តីស្រឡាញ់ការថែរក្សានិងក្តីមេត្តាពីខ្លួនឯងដែរពេលអ្នករឹងមាំទើបអ្នកអាចជួយអ្នកដទៃបានយ៉ាងមានន័យ ពេលអ្នកបាត់បង់ខ្លួនឯងការជួយរបស់អ្នកក៏នឹងក្លាយជាបន្ទុកមួយផងដែរកុំអាណិតគេ រហូតដល់អ្នកក្លាយជាអ្នកដែលត្រូវការឲ្យគេអាណិត ចូលថែរក្សាខ្លួនឯងឲ្យរឹងមាំសិន ព្រោះអ្នកក៏មានតម្លៃមិនចាញ់អ្នកណាដែរបើអ្នកចូលចិត្តវីដេអូនេះសូមចុច like subscribe និង share ដើម្បីលើកទឹកចិត្តឲ្យមានមាតិកាអភិវឌ្ឍខ្លួនល្អៗជាបន្តទៀតសូមអរគុណដែលបានទស្សនាហើយជួបគ្នានៅវីដេអូក្រោយ។